ដប់ប្រសពផ្គុំបង្គំនឹកបង្គុំដល់ប្រសម្មាប្រសពគុណឈ្មោះជាធំដល់ប្រសម្មាសម្ពុទ្ធជាមកុដវិសុទ្ធលើលោកកាគុណកែវរតនាត្រៃសំបីមាតាបិតាបង្កបង្កើតកាយលោកពុកអ្នកមកដែរគ្រូអាចារ្យជាធិបតីខ្ញុំប្រាជ្ញូននឹងសូមអោនសិរសីគ្រប់ប្រការទេផ្ដារសាស្វែតវិឆ័តនៅក្នុងមុជរាជរដ្ឋសែមានឹកដល់សម្ដេចអង្គប្របីតាជាមហាអគ្គមគ្គទេសលោកបាញ់លោកបីអុជនឹកគុណដល់សម្ដេចម៉ែជួយរក្សាថែជាអមហេសីកូនចៅមានមលុកជ្រោកអាស្រ័យនេះគឺជាថ្លៃអតិតអង្គសញ្ញាតព្រះរាជអាណាចក្រកម្ពុជាបងប្អូនគ្រប់គ្នាជាង8លានបងប្អូននៅក្នុងកម្ពុជាមីងមាទាំងជាង8លានយើងមានកាតច្បាស់អត្តសញ្ញាណប្រធានរាជអាណាចក្រកម្ពុជាបិរដ្ឋនិគុណមកចប់សុំរះគ្លាឥឡូវអញ្ជើញជាគូនឹងគ្នាមានគំរាមមួយណាបញ្ញាលបិមសាលបងនឹងខ្ញុំប្រាជ្ញជួនបកាយចុងជួនជាតិជាស្រីខ្ញុំបាទឲ្យសួរសម្ដីជើងមកដល់ព្រោះពេលនេះមិនមែនទំនេរគិតរិះរេបច្ចាញ់យោបល់រៀបរាប់ជូនញាតិកុំឲ្យសេះសល់ព្រោះទៅបែបដល់ជួបព្រំផលឲ្យគូសពលបីលបាញមិនឲ្យស្មុគស្មាញនឹងមានបញ្ញាក្រោបបញ្ញាប់មកចាត់ការឡាយ
ប់ថ្ងៃអ្នកប៉ុនប្រកែពាក្យសំមើដៃខ្លាំងប៉ុកែមនុស្សអ្នកស្រែនៀបក៏មុំអាយុ40មកជួបនឹងខ្ញុំឥឡូវក៏មុំប្រចាស់ដែរហើយក៏ប៉ុន្តែនាងព្រំមួយផល្លាមានវិចារប៉ុនឆ្លងឆ្លើយបើចឹងបានជួបនឹងខ្ញុំហើយជាបៃខ្ញុំក៏ជពុបជាមួយនឹងនាងមួយទៀងប្រែព្រៀងសួរសំដីខ្ញុំរាយរាប់ជូនសន្តានរឿនបុរាណផ្នែកអាយ៉ៃឥឡូវបានជួបនឹងស្រីថ្លៃត្រង់កន្លែងណាទំនៀមទម្លាប់ពុបីឯនេះតាមមកីពុទ្ធសាសនាផ្លូវលោកផ្លូវធម៌ផ្លូវត្រង់ណាអលឡាសំពូបិនសួរសេចក្តីអង្អើអូនសួរឲ្យញ៉ាំបីប្រត្រៃញ៉ាំលៃប្រាប់ខ្ញុំមើលវិញបងវិញចូលបងបំពេញងៃប្រាប់មើលស្រីមុំសួរឲ្យប្រំបងពេសេចក្តីបងវិញចូលស្ដាប់មើលខ្ញុំមុំសួរឲ្យប្រំបងពេសេចក្តីប្រងប្រាជ្ញបងអ្នកវាងើវៃបងចាំស្ដាប់ត្រីសួរអើយឆ្លើយតាមមកចិត្តអើយយ៉ាងកាត់មកចិត្តប្រងបងអើយតាមពូនិតមិនតាមលត់ចិត្តយ៉ាងកាត់មកចិត្តប្រងអីបងអើយអូនសុំសួរប្រងបងឲ្យឆ្លើយបងឲ្យញ៉ាំចាំបាត់អូននៅស្ដីអានមកពីមើលបងឲ្យបងប្រែឲ្យមានមើលនៃអូនចាប់អានមកទៀនព្រះសង្ឃធ្វើបានតែលប្រផ្លៃឬតែអបាសអបាសការៀងរាល់ថ្ងៃបងអាចប្រកំធ្វើបានតែឬទេមានប្រ
រុងផលអាចទួមកខ្ញុំក៏មុំខ្ញុំឆ្លើយមិនអោយទំនេរពុទ្ធបរិស័ទបបាយសក់ឧបាសិកាលោកយាយលោកតាក៏ធ្វើបានដែរក៏ប៉ុន្តែផលឡាស្រីស្លែឲ្យខ្ញុំកែមិនទំពៀនមិនមែននៃខ្ញុំអ្នកបសពប៉ុនសួរពីអានិសង្ឃប៉ុនកឋិនទានដល់បងអូនប្រៀបនៃលៀនដែលចំណាយផលធៀបចំណាយបច្ច័យចំណាយនៃប្រសង់និងឧបាសកខ្ញុំមិនកុហកប្រាប់ស្រីស្លែអាចធ្វើបានជាអចិន្ត្រៃយ៍តាមកំណត់ថ្ងៃកាលទីណាមិនមានពូលេងប៉ុនជំរាបឲ្យកុនអ្នកព្រៀងលៀនអនុត្តរសម្ពោធិញ្ញាណលោកបានបញ្ញត្តិជាអស់កិច្ចាមានរឿងរាវមកស្វីត្រង់ថាអានសង់មាន5ប្រការប្រកាសតាមអង្គប្រសាសន៍ថាចំពោះវិខដែនបាថៃយៈនេះខ្ញុំបាទសូមជម្រាបជម្រាលឲ្យទៀតដល់អស់លោកអ្នកដល់នាងផល្លាបានគួបញ្ជាក់ខ្ញុំមិនលាក់ឆ្លើយយ៉ាងខ្លីហើយនឹងក៏ហោះធ្វើបានទាំងអស់មិនទាស់អីពេលតែប្រសងក៏ហោះធ្វើបានទាំងអស់មិនទាស់កៃអីដូចមានភាសាពាក្យបលីលោកបានសក្តីអំពីប្រសងលោកមានអានិសង្ឃទទួល5យ៉ាងជម្រាបបីបោះតាងឲ្យបានត្រង់ចំណែកផ្នែកខាងអានសំខ្ញុំចង់ជម្រាបផលាស្រីទី1អនាមនចារោទី2អសមាទាននចារោទី3គណៈភោជចនាណាអ្នកស្រីចំណែកទី4ឈួនប្រាប់ផងជាវគ្គតថាជ័យវរង្គជម្រាបឲ្យខ្លាំងដល់នួនល្អងក្រែងមតិតិចមិនលឺពាក្យបងព្រោះឆ្លើយឆ្លងផ្នែកអាយ៉ាញ៉ាប្រាំទូជាចាក់ចាក់ចាក់ជ័យវរបាទទូសោនេសាំងពុវិសតិបើតាមខ្ញុំប្រែចេញជាសេចក្តីប្រសងមានសិទ្ធមានសេរីឲ្យតែទទួលកាន់ព្រះគូវសាទីមួយប្រសងអាចនិមន្តគោចរបានទាំងអស់អត់ចន្លោះទេព្រំផល្លាទី3ជាអស់កិច្ចាហើយទី2ជាអាយ៉ៃសំដោណាចាចាមកបងទីព្រោះអានិសង្ឃនោះមានរហូតដល់5បើតាមខ្ញុំចាំភាសាបាលីអសមាទានចារោនោះបើមិនបានលាវិខផងគ្នាអីបាំងអបັດមិនត្រូវអបັດឡើយទី3គណៈនឹងខោជនជម្រាបមកទាន់នាងផល្លាយនេះទៀតខ្ញុំឆ្លងឆ្លើយបើប្រសងទៅឆាន់ចំណៃមានគីនិមន្តសាច់ចំពោះសាច់នេះសាច់នោះសាច់គោសាច់ក្របីបើបានធ្វើកឋិនគ្មានទាស់អីប្រសងអាចឆាន់ចង្ហាន់នោះបានអរគុណព្រៃគឹមជីវ៉ាស្បា
ពតាមមូលដ្ឋានគ្រឿងចៃបានបងជីពជីវរទៅតាមមជ្ឈដ្ឋានព្រះអង្គឲ្យអាចទទួលបានចំណែកទី5ប្រការបើសិនជាប្រសងមិនបានឲ្យលើកឧទ្ទិសទោះសង្ក្តីជាពោត្រៃបរិខាប្រសងមិនត្រូវអបត្តិទេផល្លានេះបាជ្រាបសេចក្តីប្រាប់ព្រៃអូនសុំអរគុណណាស់ប្រាប់ព្រៃប្រងប្រាជាងវៃប្រាប់ព្រៃហើយមកមកពីនេះដល់ផងមកចេះស្រែកផងប្រាប់អូនមើលហើយឆ្លើយឆ្លងប្រាប់មីខ្ញុំហើយអូននៅបង្កត់ចិត្តមីបងកាយចាំស្ដាប់ចម្លើយអំពីថ្លៃអូនសុំអរគុណណាស់អាណាគុណប្រជាឲ្យប្រាជាងវៃហើយអូនអរគុណបងឲ្យសុំសច្ចាណាស់ប្រាប់ថ្លៃអាណាគតជាតិឲ្យឯអូនស្រីឲ្យប្រាជ្ញាវៃឲ្យដូចលើបងតែដល់ដល់មិនបងមិនញើចូលបងបំពេញប្រាប់ខ្ញុំមកផងតែដល់ដល់តលីបងទៀតសុំបងបំពេញប្រាប់មិនខ្ញុំផងน้องตรีอันนี้มาต้องนวลละอองสมสู้ไอ้บองใครទំនងរាយទំន
ប់ចាំបងដាក់ទុកប្រាប់ទៅស្រីនប់ចាំបងដាក់ទុកប្រាប់ទៅស្រីបើសិនជានាងសាក់គួសំដីបងលីជំរាបឲ្យនាងឲ្យដឹងអានបងសិនស្រីពុទ្ធបរិស័ទអើយដែលលោកចាញ់ចាក់ទីនិតផ្លឹងអើយបើតាមខ្ញុំដឹងតាមបញ្ញាអន្តងអង្គព្រះកឋិនទានសម្ដេចព្រះទ្រង់ញៀនមានពុទ្ធដីការអុចព្រះអង្គទ្រង់ឲ្យទេសនាថាអានិសង្ឃពុំពោះក៏បីតក្កណបញ្ញាវិសារទាសុសន្ធានាសុរូបតាសវណ្ណតាភូមិស្រីនេះក៏សុទ្ធតែជាពាក្យបាលីចក្រវត្តរាជាបើសិនជាខ្ញុំមកបកប្រែឲ្យទៅជាពាក្យខ្មែរជូតមីងមេមនុស្សមានបញ្ញាច្រើនគ្រប់គ្រប់គ្នាដែលបានអានិសង្ឃធ្វើកឋិនទានទីទីស្រីផល្លាស្ដាប់វិចារខ្ញុំនិទានជម្រាបបងប្អូនណាយព្រៀងលៀនទីទីសុខសង្ឃានាមនុស្សមានទ្រង់ទ្រាយល្អល្អះរឿងនេះនឹងប្រាប់តាមវិចារឥឡូវនេះនាងព្រំផល្លាសួរពីរូបាអានិសង្ឃកឋិននៃរូបអោខ្ញុំរៀបរាប់ប្រាប់ទៅស្រីទៅតាមសម្ដីខ្ពស់បវរអុចតាមពុទ្ធមកកក៏ព្រះអង្គមានប្រពុតនៃការយើងមានរូបល្អយះក្នុងទ្រង់ទ្រាយឯងមាននៃរោគគៀមកពីអាត្មាថាមានពណ៌តំបោល្អក្រៃទៅណាមកណាគេចាប់ចិត្តស្រឡាញ់អណិតបុរសស្ត្រីមានរូបល្អក្នុងលោកីប្រកបដោយពណ៌បួនប្រការចំណាយទី5បតាមខ្ញុំចាំតាមវិចារថាចក្រវត្តរាជជាតែបានទៅជាស្ដេចចក្រពត្តនេះផល្លាស្រីពងាអុចព្រះអង្គទ្រង់ពុះពៀបានយើងរល់គ្នាទំប្រុសទាំងស្រីមានប្រយោជន៍ធំដល់ជីវិតការពិតខ្ញុំសូមជម្រាបថ្លៃជម្រាបផល្លាស្រីបងប្អូនប្រុសស្រីជាពុទ្ធបរិស័ទសិនប្រសងដែលបានក្រាលក្រងកឋិនចែកជូនបងប្អូនឲ្យមកចត់ទុកបីគ្រប់ភូមិគ្រប់វត្តដែលជាធ្វើកឋិនទានប្រសងមិនដាច់វសាទេទទួលអានសងជាប្រធានអុចប្រសងដែលជាធ្វើទានក៏មានអានសងខ្លែកខ្លែកគ្នាមាន5ប្រការមាន5យ៉ាងខ្ញុំបញ្ជាក់ផុសតាងជូតនិចមេព្រះសង្ឃគ្រប់វត្តដែរនាងនេះដែលលោកបានទទួលក្រុមកឋិន
ងប្រសពបញ្ញាកងលោកគូដោយពេញចិត្តជម្រាបការពិតដែលប្រសពប៉ុណ្ណតែលោកចាំវសាអស់ត្រីមាសទទួលក្រងកឋិននេះអានិសង្ឃមាន5ប្រការឥឡូវរៀបរាប់ចប់សេចក្តីផលអាស្រ័យស្ដាប់បានការតើនៅចន្លោះត្រង់កន្លែងណានាងព្រំផលាសួរមកទៀតនៅស្ដាប់មីប្រងព្រៀបប្រាជួនបងបានអីប្រាប់មើលស្រីណាមីប្រងបងទុកជាប្រជួនបងអីវៀងវៃអូនតាបងមកចែកឆ្លើយឆ្លងប្រាប់មើលអូនស្រីកំរោះណាមីប្រងថ្លៃតែចឹងលោកលីប្រាប់អូនវិញណាចាក់កម្ពុជាបងប្អូនលោកនាយជាអចិន្ត្រៃយ៍លោកបានធ្វើចំណាយបច្ច័យដើម្បីកសាងអង្គព្រះកឋិនមិនថាស្រុកណាខេត្តណាទេផលាមឹកមេដូចគេប្រសពប៉ុនគយោទីអានិសង្ឃកឋិនដែលមានអានិសង្ឃយ៉ាងខ្លាំងក្លាមិនយាយតាព្រះកឋិនទៀតមានដល់មិត្តភក្តិលោកយាយលោកតាពូកនដែលលោកចង់ប្រាថ្នាគេហៅធម្មហាមិត្តសម្លាញ់គេចង់ឲ្យជួបគ្នារៀងរាល់ជាតិគេឆ្លៀតធ្វើដូចគ្នាខ្មាញ់បងប្អូនជាទីស្រឡាញ់ជាពុទ្ធបរិស័ទក្នុងលោកីមិនថាទៅស្រុកយើងស្រុកគេស្រុកនានាក្នុងកម្ពុជារាជបុរីដូចបងប្អូនទាំងប្រុសស្រីទៅដល់ចាប់ពីថ្ងៃ100ទៅខែអាចុចចុចចំណាំដល់ថ្ងៃ15ខែកដិកទៀលពៅដូចបងអូនគេតម្រូវរដូវធ្វើព្រះកឋិនទៀតព្រោះប៉ុនប៉ុនមានកាលអើយខ្ញុំសូមតំណាលប្រាប់ត្រីកុលយានណាយើងអាចទៅធ្វើប
ាណមិនមែនធ្វើបានរាល់ថ្ងៃរាល់ខែអ្វីយើងធ្វើបានមកពេលមកគ្រានៅនីខាងលើសម្បត្តិប្រាប់សំដីហូចជំរាបព្រំផ្លាស្រីតើស្ដាប់សំដីបានតែយ៉ាងណារៀបរាប់សាភ្ជាប់គ្នានឹងពិធីបុណ្យអង្គព្រះកឋិនទានយើងនេះពីព្រោះពេលនេះគឺថាបរិជាណាចក្រកម្ពុជាយើងណាដែលមានអង្គសម្ដេចអ៊ូសម្ដេចម៉ែជាព្រះមលុកយើងមានអត្តសញ្ញាណប័ណ្ណខ្មែរកាតខ្មែរវិញដោយត្រឹមត្រូវណាគឺថាអធិបតេយ្យភាពយើងក៏ពេញលិញយើងមិនចង់ធ្វើបុណ្យកឋិនទានដោយគ្មានគ្នាខ្វះការសាមគ្គីទេយើងចង់ឃើញប្រទេសមួយដែលមានប្រពៃណីទំនៀមទម្លាប់ល្អយើងចង់ឃើញកូនកមុំកូនកំឡោះក្មួយកមុំក្មួយកំឡោះដែលចេះតែងខ្លួនតាមប្រពៃណីណាចាបងគឺថាយើងអាចដឹងថាអធិបតេយ្យភាពយើងពេញលិញតែសូមឲ្យខ្មែរទាំងអស់ខ្ញុំចង់ចេះចង់ថាឧទ្ទិសអានិសង្កឋិនទាននោះឲ្យខ្មែរទាំងអស់ខ្មែរណាដែលមិនទាន់យល់មិនទាន់យល់ពីកាលៈប្រវត្តិសាស្ត្រនេះឲ្យលោកយល់ឲ្យលោកយល់មករួមគ្នាដើម្បីកសាងស្ថាបនាណាអង្គព្រះកឋិនទានយើងទៅតាមប្រពៃណីទំនៀមទម្លាប់ក៏ប៉ុន្តែឥឡូវនេះយ៉ាងម៉េចបងយើងដល់ពេលកម្មវិធីនារីនិងបុរសត្រូវបញ្ចប់អូអញ្ចឹងបងខ្ញុំក៏សូមជូនដំណើរបន្តិចចាបងចាំបាត់ខ្ញុំសូមI'm not
ាត់មួយអើយជាប្រុសអូនឯងស្រីអើយអើយអូនឯងខ្លាំងមួយអើយជាស្រីមានបកដល់បកនេះអូនាបាយទុំម៉ែចង់ម៉ែអូនាបងបងឯងចេះទុំអើចង់សោម